ឥឡូវខ្ញុំឧទាហរណ៍ថ្មីថ្មីមួយឲ្យមើលថាអូពីពីប្រទេសវាមិនអញ្ចឹងខ្ញុំចង់ធ្វើការជំនាញអាបុកដកគុណចែកដូចជា JavaScript ចឹងចង់បញ្ជាក់ថា PHP process វាយ៉ាងម៉េចខុសពី JavaScript មិនអញ្ចឹងយើងដឹងទៅស្រួលគឺ PHP គណិតកម្មអាចយល់បានតតំណៃទីតំណៃមកបានអើ JavaScript អត់ទេបានតែលើ browser របស់មុខគុតកុំភ្លេច bootstrap bot អីនៅប្រើទាំងអស់ដើម្បីឲ្យ website យើងវាស្អាតបាទ PHP អត់ដឹងទេដឹងតែរឿង process data ចេញចូលជាមួយនឹង server នេះបាទគណនីបាន process data ជាមួយ database បានអញ្ចឹងវាអត់ដឹងរឿងសបកអញ្ចឹងដល់យើងទៅយកសបកយកមកដាក់ដកដែរហ្នឹងអញ្ចឹងអត់ចោលទេណាខ្ញុំត្រឡប់ទៅវិញក្នុងបច្ចេកចាស់យានណាទៅយកអីគេខ្លះនេះ CS JS ហ្វុន3ហ្នឹងកូពីមកដាក់ក្នុងបច្ចេករបស់យើង C program file អីទៀតអាចចង់មើល C program file C exam AT doc ឈ្មោះ folder test ហើយថា3នឹងចូលមកចូលក្នុង folder exam ហ្នឹងបាទនេះរបស់ខ្ញុំ test ឲ្យមើល test ហ្នឹងចឹងមកហើយ complete យក structure bootstrap មិនចូល file ទាំងផងdesign check បើក index មួយសិនមកស្មោះនេះនេះ copy your style របស់អត់មានថ្មីគឺ bootstrap នៅតែប្រើចំណិចចូលគ្នាទាំងអស់អត់មានរៀនតាំងពីដើមមកបោះចោលឲ្យគ្រប់ភាសាហ្នឹងយកប្រើមិនចូលគ្នាទាំងអស់ព្រោះគាត់អាចខុសកន្លែងរបស់វាអញ្ចឹងណាអញ្ចឹងនៅ Chrome head ខ្ញុំ pass code bootstrap ចូលមកអីសែលអីរ៉ាន់មើលផលវិញសារទៀតនេះគេចេញត្រង់ត្រង់យ៉ាងណាប៊ូតស្ត្រាបឯដាអូខេចាំងៀបហ្វមមួយខ្ញុំផ្លេចកូដហ្វមមកធ្វើម៉េច copy មកដាក់មកពេលនេះចាំងចូលមក Google អត់ដែរបាទអញ្ចឹងមកហើយខ្ញុំអាចនេះខ្ញុំមើលខ្ញុំវាយមក bootstrap form ដាក់ប៉ះនេះមកហើយដល់មើលអាបាត់អត់យូស៊ីស្គូលបានហើយវាងាយស្រួលការមើលខ្ញុំមើលមួយមក formចាប់ពេលនេះខ្ញុំអត់រៀនសេកូដ bootstrap ឯង copy ខ្ញុំដាក់ហ្មងលឿនប៉ុន្តែអាចមើលវីដេអូចាស់ចាស់ផងសារប្រយ័ត្ន copy ខុសកន្លែងអត់យល់កូដវាអាហ្នឹងខុសអស់ហ្នឹងមានមិនខ្ញុំនេះមានអក្សរនេះមានចំណងជើងតិចបោកមួយចំណងជើងតិចបោកមួយទៀតហ្នឹងអាយឯងមកឈុតវាប៉ុណ្ណេះចាំយកប្រេះមកនេះ copy form មកចូលវិញឆាក់ក្នុងហ្នឹងមកបាទអញ្ចឹង form action action នេះបានន័យថាឡើយចាប់ដើមប្រើ action ហ្នឹងណាអញ្ចឹង code ដែលយើងសរសេរទៅលើ form មួយណានៅ form index ចូលដាក់ពេលចុច button submit ឲ្យវាបញ្ជូនផលិតផលឬក៏បញ្ជូន code ទាំងអស់បញ្ជូនតំណែងក្នុង form របស់ទៅ page មួយណា
ដើម្បីPHP ធ្វើការអញ្ចឹងអាចដាក់ page ខ្លួនឯង index.php បានដាក់ទៅនៅក្នុង form ទាំងអស់ពេលដែលចុច button submit វានឹងបញ្ជូនទៅកាន់ file មួយហ្នឹងបានបញ្ជូនមកកាន់ខ្លួនវាពីពីចេះ form មួយហ្នឹងឬក៏ page មួយហ្នឹងពេលទៅសេ code process អាចមាន page មួយទៀតអ្នកចាំទទួលចាំកណ្ដាលឲ្យបោះមកវិញអានោះវាវិញឆ្ងាយបាច់ធ្វើវាធ្វើអត់ណាវាប្រសិនហ្នឹងកណ្ដាលហ្នឹងបោះកន្លែងមកហ្នឹងមកអញ្ចឹង form action ស្មើនឹង index.php មួយទៀត method ស្មើនឹង post ចាំប៉ុណ្្នឹងហ្នឹងណាអា form group នេះបោះ HTML ហ្នឹងណាអញ្ចឹងមានមួយយើងដាក់តែយើងដាក់ value 1 value 1អានេះ input type ស្មើនឹងអី tag class ស្មើនឹង form control id ស្មើនឹង value 1 complete name ចាប់ពីពេលនេះទៅ HTTP គឺត្រូវការ name generic ដើម្បី process ឡាយស្អាតអានេះដូចគ្នាអញ្ចឹងអានេះ value 2 input type ស្មើ text id ស្មើ value 2 id ក៏ទុកហើយថែម name មួយទៀត name ស្មើនឹង value 2 checkbox អត់ត្រូវប្រើទេលុបចោលមកត្រឹម div checkbox នេះអ្វីសំខាន់គឺ button type ស្មើ submit ចាប់ពីពេលហ្នឹងទៅតែមានប៊ូតុងមួយខែតជា submit ទាំងអស់ទើបកូដ PHP ដំណើរការអត់ទេនេះកាលយើងនៅច្បាប់ទៀតយើងប្រើ input type ស្មើនឹងប៊ូតុងហើយ complete ឈ្មោះ name ឈ្មោះអីយើងដាក់ឈ្មោះថា add បាទ save មួយមកហើយមើលលទ្ធផលនេះចាំបាននេះ value 1 អសអីនឹងបន្តអរងសិន